បណ្ដាប្រទេសផ្សេងផ្សេងគេយកចិត្តទុកដាក់បំផុតពាក់ព័ន្ធនឹងកុមារសាលាបឋមសាលាមត្តេយ្យគាត់ឲ្យបណ្ដុះគំនិតចេះច្បាប់ចរាចរណ៍ចេះប្រើប្រាស់ផ្លូវទាំងនៅក្នុងសាលាគាត់មកនោះបាទតាំងពីសុជីវធម៌នៃការឆ្លងផ្លូវនៃការដើរឆ្លងផ្លូវទៅដើរនៅកន្លែងគំនូសបានន័យថាតាមសាលានីមួយៗគាត់មានការអប់រំបែបហ្នឹងប៉ុន្តែយើងនៅមិនទាន់មានទេសាលាយើងបាននឹងកំពុងតែរៀបចំបញ្ហានេះដែលខ្ញុំបានសិក្សាទៅយកដកបទពិសោធន៍ដើម្បីយកមករៀបចំនៅសាលារបស់យើងពាក់ព័ន្ធនឹង safe school zone បានន័យថាតំបន់សាលារៀនតំបន់សាលារៀនយ៉ាងម៉េចគឺអ្នកបើកបរទាំងអស់នៅពេលដែលមកដល់មុខសាលារៀនគឺជាចំណុចដែលយកចិត្តទុកដាក់បំផុតបាទបច្ចុប្បន្ននេះយើងសង្កេតឃើញថាសាលាមួយចំនួនគាត់បានអប់រំកុមារតូចនេះគឺបានល្អច្រើនហើយដែលគាត់យល់គាត់បានរបៀបនៃការឆ្លងផ្លូវរបៀបនៃការបើកជិះកង់មកសាលារបស់គាត់តែជិះនៅកន្លែងផ្លូវណាណៃផ្លូវណាហើយក៏ត្រូវពាក់មួកសុវត្ថិភាពផងដែរអញ្ចឹងបញ្ហានេះជាបញ្ហាយើងទាំងអស់គ្នាបានន័យថាចូលរួមចំណែកទាំងសាលាក៏ដូចជាយើងជាសាធារណៈនៅពេលដែលឃើញគាត់ជិះកង់ផ្សេងផ្សាយនេះយើងបារម្ភណាស់ព្រោះក្មេងដែលគាត់ធ្វើដំណើរនេះគាត់មិនបានចាប់អារម្មណ៍រឿងបញ្ហាផ្សេងទេបាទតែគាត់ទៅក៏ទៅអញ្ចឹងអ្នកបើកបរទាំងអស់ដែលខ្ញុំតែងតែជម្រាបជូនណាឲ្យមានប្រយ័ត្ន3ណាប្រយ័ត្នទី1មនុស្សចាស់នេះគឺពេលដែលឃើញគាត់ឆ្លងផ្លូវឃើញតែគាត់ដើរសូមប្រយ័ត្នដែរតើប៉ះហើយបើបាក់បែកបាទទី2ស្ត្រីដែលមានផ្ទៃពោះដែលឆ្លងផ្លូវដែលដើរតាមផ្លូវក៏ប្រយ័ត្នដែរតើប៉ះហើយគឺមានបញ្ហាទី3គឺកូនក្មេងនេះឯងសិស្សសាលាតូចតូចនេះពេលខ្លះគាត់បន្លែងគាត់រត់គាត់ដេញគ្នាបាទអញ្ចឹងអ្នកបើកបរទាំងអស់3ចំណុចនេះដែលគាត់ត្រូវមានការប្រុងប្រយ័ត្នណាគឺសូមឲ្យតាមបណ្ដាសាលាទាំងអស់ណាសូមជម្រាបដល់មេដាបិតាគាត់ឲ្យគាត់ទិញមួកពាក់បាទមួកសុវត្ថិភាពប៉ុន្តែបើអត់ពាក់ក៏ពលិះមិនផាកដែរប៉ុន្តែអ្វីដែលសំខាន់គឺការងារអប់រំឲ្យគាត់យល់ឲ្យគាត់ចូលរួមថាជិះកង់ក៏ត្រូវតែដួលបែកក្បាលដូចជិះម៉ូតូដែរបាទអញ្ចឹងហើយបានជាយើងអាចរួមចំណែកកាត់បន្ថយបញ្ហានេះបានបាទសាច់ស្អាតភ្លឺរលោងមានស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดหอยจูดบานอยู่